luôn Liberté au combat. vào đây Liberté au combat. Liberté au combat. Allez, faut que ça bouge, les mains. យើងមករំលឹកខួប32ឆ្នាំហើយយើងធ្វើបាបប្រចាំដើម្បីទាមទារឲ្យប្រទេសកម្ពុជាគោរពឲ្យបាននៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ1991ឲ្យបានពិតប្រាកដឲ្យបានពិតប្រាកដ42លាកពីមូលនោះ42លាកហ្នឹងហើយកូន Alors, on va quand même expliquer à nos chers amis en français pourquoi est-ce que nous sommes ici. Nous nous sommes réunis aujourd'hui, une fois de plus, messieurs, dames, chers Français, chères Françaises, à la place de la République pour exprimer notre désarroi face à la situation politique et sociale au Cambodge, pour exprimer la détresse de nombreux Cambodgiens et Cambodgiennes. Cette année, au mois de juillet 2023, ont été organisées les élections nationales sans le parti d'opposition représenté par le parti de la Bougie. Le Premier ministre, M. Hun Manet, le co-chef de l'État, est ministre au Cambodge pour presque 40 ans. Aujourd'hui, pourquoi c'est symbolique? Parce que le 23 octobre 1991, la France et de nombreux pays ont signé des accords de paix. Ces accords de paix stipulaient des élections libres et équitables, la non-violation des territoires cambodgiens, le principe même du respect de la démocratie, donc c'est-à-dire non-violation des droits de l'homme. En ne respectant pas les principes et les articles stipulés dans les accords de paix, M. Hun Sen a gravement violé les accords. C'est pourquoi aujourd'hui, c'est symbolique, notre présence ici est symbolique, puisque cela fait 32 ans qu'on piétine les accords de paix. C'est pour cela que nous manifestons aujourd'hui pour être solidaires avec les Cambodgiens et les Cambodgiennes qui sont opprimés au Cambodge et qui ne peuvent pas s'exprimer librement à moins de se faire emprisonner, arrêter, voire violenter. Tout y passe. Les ONG sont très contrôlés et plus libres de leur mouvement. Les membres de la société civile menacés. De nombreux jeunes ont été emprisonnés également. De nombreux compatriotes ont fui dans les pays voisins tels que la Thaïlande, les Philippines pour y trouver refuge. Ce n'est pas normal de vivre dans un pays où on ne peut pas pouvoir s'exprimer librement. Donc aujourd'hui, on est là, c'est pour veiller au respect des accords de paix de Paris, pour l'état de droit au Cambodge, pour la démocratie au Cambodge, pour libérer nos amis. Voilà, c'est pour ça qu'on est ici. C'est pour que la France écoute le message des Cambodgiens. Liberté au Cambodge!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  Élection libre au Cambodge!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  បន្ទាប់តទៅនេះខ្ញុំបកណាសូមនិមន្តបដិជគុណយុទ្ធសូមឡើងនិមន្តនៅលើវេទិកាដើម្បីមានធរណីកានៅមុនគេបាទ Bonjour, c'est du Malport. Nous venons de Malport. Mình hiện đi tràn để cùng ở phía Malport. Cùng châu rùm. Làm bây ở xã tô chúc đi ở phần trai. Làm bây chết mày Malport. Điều bán đi ấy group the fair đó. Đã chả nằm mà hay. Vậy thà cách prom priêng son từ phía Grand Paris này cứ bây giờ broad không chọn bàn dương chọn bàn na dương thưa cho cái chọn na chữ muối màจะทานเจ็ดอันตรายเจ็ดดำไปบานสำหรับเราcách prom priêngนึงวันใดยังดังทาcáiอัดchọn bàn thếตั้งปีตำบกมาบ่พอนะcáiอัดchọn bàn thếบ่พออย่างขมายในข้างcái
ឬប្រទេសដែលគេមិនចង់បានដូចជាវៀតណាមឯនេះគេអត់ចង់បានទេគេចង់ឲ្យទទួលស្គាល់គេតាំងពីដំបូងមកបងប្អូនចឹងហើយបានតែយឺតយូរណាស់តម្រាំតែបានសម្រេចដល់កិច្ចព្រមព្រៀងនឹងដោយសារគេតល់ច្រកផងបងប្អូនគេជៀសមិនរួចដល់កិច្ចមិនរួចដល់ក៏បានចុះហត្ថលេខាទៅដូច្នេះគេមិនចង់បានគេមិនពេញចិត្តគេប៉ុន្តែគេជៀសមិនរួចអន្តរជាតិទៅមូលជាតិខ្មែរហ្នឹងគេចង់បានបងប្អូនហើយយកទៅដល់ហើយគេយកទៅប៉ុន្តែគេអត់ធ្វើតាមទេបងប្អូនគេអត់គោរពអីទេគ្រប់ចំណុចទាំងអស់បងប្អូនទាំងខ្លឹមសារស្មារតីអីគេអត់ធ្វើតាមទេបងប្អូនមានតែលើក្តាស់មានតែក្នុងសម្ដីហ្នឹងទល់តែសពថ្ងៃហ្នឹងបងប្អូននៅរឿងវិញចឹងបងប្អូនដូច្នេះអំណាចស្រុកខ្មែរហ្នឹងគឺក្រោយមកហ្នឹងបោះឆ្នោតខ្លែងខ្លាយតតគេចោលខ្លាចចាញ់គេអីចឹងដូច្នេះវាអត់បានការអីទេអំណាចទាំងអស់ហ្នឹងយើងអត់ទទួលស្គាល់ទេបងប្អូនយើងប្រើប្រាស់អំណាចបានមកពីការប្លន់ទៅបងប្អូនយកជាការអត់បានផងមានអំណាចស្របច្បាប់ទេនៅស្ថាប័នជាតិនេះមិនស្របច្បាប់ទេបងប្អូនមិនមែនកើតចេញពីឆន្ទៈប្រជារាស្ត្រខ្មែរទេពីព្រោះมันមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមកិច្ចព្រមព្រៀងសន្តិភាពប៉ារីស្របតាមរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងមិនដែលទទួលស្គាល់រដ្ឋាភិបាលអស់នឹងទេបងប្អូនជាពិសេសតាំងពីឆ្នាំ2018មកពីព្រោះវាអត់មានការបោះឆ្នោតត្រឹមត្រូវបងប្អូនដូច្នេះអំណាចនេះគឺបានមកពីប្លន់ទេបងប្អូនហើយយើងហៅយើងនិយាយចេញពេញមាត់ទៅទៅសេផ្សាយថាអំណាចនឹងកាន់កាប់ដោយពួកចៅ500បងប្អូនតុលាការហ្នឹងក៏តុលាការចៅ500ទៅរកយុត្តិធម៌អីបានបងប្អូននីតិបញ្ញត្តិនីតិប្រតិបត្តិអត់មានទេណាបងប្អូនមានតែពាក្យហ្នឹងបងប្អូនអំណាចនៅលើបុគ្គលម្នាក់បកពួកបន្តិចតួចហ្នឹងមកបងគេធ្វើអីសែងចិត្តមកបងហើយនៅមានបរទេសមកច្បុកច្បល់ពេញនឹងផងមកបងអញ្ចឹងនិយាយខ្លីចឹងចុះវាអត់មានស្អីបាទអត់មានស្អីឥឡូវយើងសង្ឃឹមលើអីសង្ឃឹមសំខាន់ជាងគេអាត្មានិយាយទៀតទៅសេផងថានៅលើប្រជាពលរដ្ឋខ្មែរភ្ញាក់រលឹកក្រោកឡើងរាប់លានអ្នកទៅណាដំណើរគ្នាស្រោះគ្នាដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដើម្បីឲ្យមានស្ថាប័នជាតិត្រឹមត្រូវស្របច្បាប់កើតចេញពីឆន្ទៈរាស្ត្រមកបងបើអញ្ចឹងអត់ដោះស្រាយបញ្ហាអីទាំងអស់មកបងទៅទេសោះគ្មានសង្ឃឹមអីថាមានការកែលម្អអីទេមកបងណាមកបងបើមិនមានរដ្ឋាភិបាលស្របច្បាប់កើតចេញពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌អត់មានដោះស្រាយបញ្ហាអីទេបងប្អូនច្បាស់ចេះបងប្អូនច្បាស់ចេះដូច្នេះត្រូវបដូរបងប្អូនដូរឬមិនដូរបងប្អូនហ្នឹងបងប្អូនហ្នឹងហើយអត់មានដោះស្រាយបញ្ហាអីទេបងប្អូនបើមិនបដូររបបហ្នឹងបាទតែហៅស្អីផងទេអត់បានដែរទទួលស្គាល់រដ្ឋាភិបាលអស់នឹងផងបងប្អូនអត់ទទួលស្គាល់ផងបងប្អូនហើយដើម្បីឲ្យមានឯកភាពជាតិអីអស់នោះបើមិនមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌វាអត់មានឯកភាពជាតិនឹងទេជាតិនឹងមិនមានសាមគ្គីមិនមានការរួបរวมគ្នាមិនមានកម្លាំងទេដើម្បីការពារខ្លួនបងប្អូនប្រឆាំងនឹងប្រជាមិត្តបងប្អូនដែលគេចង់យកប្រទេសយើងយកទឹកដីយើងបងប្អូនធ្វើជាឧបករណ៍របស់គេឥឡូវហ្នឹងពួកគេហៅថាពួកមហាមិត្តដៃអេតចាយមកប៉ុតមកមិនហៅដៃថែបទេមហាមិត្តដៃអេតចាយមកបងហ្នឹងមកបងឥឡូវហ្នឹងប្រជាពលរដ្ឋខ្មែរយើងថាបបួលឲ្យគាត់ក្រោកឡើងកុំក្រោកឡើងម្ដង 2-3 នាក់គេចាប់គេចងគេដាក់គុកមកបងក្រោកឡើងម្ដងច្រើនលានអ្នកដំណើរគ្នាមកបងគ្រប់ទិសទីនឹងបានយកជ័យជំនះអាត្មាថាពួកប្រាជ្ញាហ្នឹងវារត់ផាសកញ្ញាំទៅបើក្រោកឡើងរាប់លានអ្នកដំណើរគ្នាមកបងហើយក្រោកឡើងទៅ 2-3 នាក់មានរឿងរាល់ថ្ងៃហ្នឹងមកបងឥឡូវថាម៉េចទៅមានអ្នកខ្លះគេសួរគេថាគេឆ្លើយមកវិញដល់អាត្មាថាអញ្ចឹងសរសេរអញ្ចឹងទៅគេថាវាអត់មានមេមកបងនោះបញ្ហាអត់មេមកបងហើយក្បាលម៉ាស៊ីនមកបងរឿងនោះត្រូវដោះស្រាយមកបងណាហើយដល់អស់លោកអ្នកនយោបាយសូមមេត្តាគិតគូររឿងហ្នឹងជាពិសេសពីរឿងគេត្រូវការមេណាមកបងធ្វើម៉េច
ធ្វើម៉េចបបួលនាំណាត់ពេលគ្នាដើម្បីងើបឡើងដណ្ដើមគ្នាមកនៅជាមួយគ្នាច្រើនលានអ្នកគ្រប់ទិសទីពេញនគររបស់មកបងដោយសន្តិវិធីមកបងដោយអហិង្សាហើយសម្ដែងឆន្ទៈបណ្ដៃមតិថាចង់បានអីមកបងណាប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណឹងអញ្ចឹងអាត្មាខ្ញុំកណាមចាំបាច់និយាយអីវែងច្រើនទេមកទេប៉ុណ្ណឹងបានហើយមកបងសូមអរគុណសូមអរគុណមកបងសូមអរគុណសូមព្រះអង្គគិតនៅនឹងសិនទេនេះប្រកណាសូមអញ្ជើញលោកប្រធានសមាជិកយ៉ាងវិកអន្តរកាតូឡាំងហើយលោកម៉ានថាវរិនសូមអញ្ជើញឡើងមកលើបាទសូមនៅក្នុងបងប្អូនណាដែលមានបំណងចង់ថតសូមមេត្តាផ្លែទៅនោះបដិជនក្នុងនិមន្តបាយហ៊ានអេក៏ទីកុំឲ្យទៅហ្វីតទៅAlors, mes chers amis, alors comme vous le savez, notre sénateur, M. André Gattolin, est ici parmi nous. Tu es notre sénateur de cœur. J'aimerais qu'on l'applaudisse parce qu'à chaque combat, à chaque manifestation, il est là. Et je crois que M. Gattolin a de nombreuses choses à dire, peut-être aujourd'hui. Toujours. Donc on va lui laisser la parole. Mais s'il vous plaît, un tonnerre d'applaudissements. Bonjour à toutes et à tous. Je suis toujours content d'être avec vous parce que je crois que les liens entre le Cambodge, votre magnifique pays, et la France sont, ou en tous les cas doivent être indéfectibles, ne doivent pas se discuter, même si parfois le cynisme des diplomates et des responsables politiques français ne sont pas au rendez-vous. Alors, on s'était vu, il y avait eu plusieurs manifestations, on avait fait un colloque, une rencontre au Sénat, là en juillet, avant les élections indignes qui se sont produites, qui ont répété comme un disque rayé par rapport au parti de la bougie, la même interdiction que celle qui avait frappé 6 ans plus tôt le parti du sauvetage national. Alors je voudrais dire aujourd'hui, une manette est aux manettes. Ok. Mais j'ai l'impression que c'est une voiture sans conducteur. Vous savez, ces voitures qui roulent toutes seules. Alors, il n'y a pas une intelligence artificielle, il n'y a même pas du tout d'intelligence dans cette voiture. Il y a papa qui est derrière, qui continue à tenir le volant. Il y a des responsables chinois qui tiennent l'autre partie. Et puis, il y a des responsables vietnamiens qui essayent aussi de tourner le volant dans une autre situation. Ce qui est terrible, c'est que cette voiture, ce n'est pas une voiture, ce n'est pas la propriété de la famille Han, de Hun Sen ou de Hun Manet ou de quelques généraux, c'est votre pays. Et ce qui est en jeu aujourd'hui, c'est bien sûr la démocratie, mais c'est la souveraineté de ce pays. Il y a 3 jours, Hun Manet, je crois, s'est rendu au Vietnam, a rencontré les responsables vietnamiens pour expliquer tout le bien et tout l'apport des fameuses routes de la soie, ou plutôt l'initiative des routes et de la ceinture. La ceinture, on la sert surtout au peuple cambodgien. Il s'est fait le VRP, comme il est en train de vendre, par appartement, complètement ce pays. Ce pays n'a plus sa souveraineté. Les accords de Paris de 1991 posaient l'indépendance, l'absence de troupes étrangères dans le pays. Ce qui se passe à Réam, ce qui se passe à côté de Sihanoukville, c'est plus simplement un port commercial, un débouché pour la Chine, c'est aussi un port militaire et stratégique qui est en train de se construire en faveur et uniquement en faveur de la Chine. Donc je crois qu'aujourd'hui, il faut le dire, très récemment, il y a un groupe de chercheurs internationaux qui font un index de l'influence chinoise dans le monde. Le Cambodge arrive au 2e rang, après le Pakistan, des pays qui, dans tous les domaines, subit le plus l'influence médiatique, économique, technologique, politique, répressive de la Chine. On est en train d'essayer d'effacer un pays de la carte. C'est votre pays. C'est notre
pays ami historique. Et je crois qu'aujourd'hui, il faut se battre pour la démocratie, pour des élections libres, pour le retour à un multipartisme équitable et juste, mais il faut se battre d'abord pour que le Cambodge reste le Cambodge, ne soit pas vendu en appartement, ne soit pas cette voiture folle qui va vers le précipice dans le golfe de Thaïlande avec l'arrivée et la présence partout d'une puissance étrangère. Je serai encore avec vous dans ce combat, même si c'est un combat long et difficile, mais je suis fier, je suis heureux de voir que le peuple cambodgien est à la hauteur et qu'il mérite la démocratie pour le Cambodge. Bravo! បន្ទាប់តទៅនេះខ្ញុំបានសូមអញ្ជើញលោកប្រធានមេត្តាមានប្រសាសន៍ សូមថ្លែងគុំប្រសង់សូមជម្រាបសួរបងប្អូនជាទីគោរពវត្តមានយើងម្នាក់ដែលមកបង្ហាញមុខនៅទីនេះហើយសូមសម្ដែងការគោរពឲ្យកោតសរសើរចំពោះអ្នកដែលអញ្ជើញមកពីឆ្ងាយមានមកពីស្វីសមានមកពីបែលហ្ស៊ីកមានមកពីអាល្លឺម៉ង់ហើយបងប្អូនដែលធ្វើដំណើរមកពីខេត្តឆ្ងាយមួយថ្ងៃវល់ល្ងាចធ្វើដំណើរហើយទីទៀតត្រឡប់ទៅវិញបងប្អូនបានបង្ហាញការលះបង់ភាពស្មោះត្រង់ចំពោះប្រទេសជាតិគួរឲ្យគោរពអញ្ចឹងហើយបានវត្តមានរបស់យើងម្នាក់នៅពេលនេះសម្លេងរបស់យើងម្នាក់ដែលយើងបញ្ចេញគឺមានសារៈសំខាន់ជាទីបំផុតដោយសារប្រជារាស្ត្រខ្មែរនៅលើទឹកដីប្រទេសកម្ពុជាអត់មានសេរីភាពសម្ដែងមតិត្រូវគេគំរាមកំហែងលួចសម្លាប់ចាប់ដាក់គុកដូច្នេះគ្នាមិនអាចនិយាយស្ដីអីបានទេទួលនីតិរបស់យើងខ្មែរដែលរស់នៅឯនាយសមុទ្រដែលមានសេរីភាពសម្ដែងមតិយើងត្រូវតែបញ្ចេញសម្លេងរបស់យើងក្នុងនាមប្រជាពលរដ្ឋខ្មែរទាំងមូលហើយសម្លេងយើងដែលយើងត្រូវតែបញ្ចេញបញ្ជាក់ឲ្យកាន់តែច្បាស់ឡើងគឺយើងនៅតែទាមទារសេរីភាពលទ្ធិប្រជាធិបតេយ្យនិងឯករាជ្យភាពចំពោះប្រទេសកម្ពុជាយើងអត់លះបង់ការតស៊ូរបស់យើងទេយើងនៅតែស្មោះត្រង់ជាមួយជាតិស្មោះត្រង់ជាមួយប្រជារាស្ត្រខ្មែរគេអត់អាចមកសម្លុតយើងទេគ្មាននរណាមកទិញយើងបានទេដូច្នេះយើងអត់ខ្លាចយើងអត់លក់ខ្លួនអត់លក់សម្បញ្ញៈឧត្តមកតេរបស់យើងនៅតែស្មោះត្រង់ជាមួយប្រទេសជាតិជានិច្ចសូមបងប្អូនជនរួមជាតិដែលរស់នៅលើទឹកដីប្រទេសកម្ពុជាកុំអស់សង្ឃឹមឲ្យសោះនៅទីណាមានជនជាតិខ្មែរនៅទីនោះគឺមានព្រលឹងខ្មែររស់រវើកយើងនឹងតស៊ូជានិច្ចដើម្បីឲ្យកម្ពុជារួចផុតពីអំណាចផ្ដាច់ការសព្វថៃអំណាចកញ្ចាស់បរទេសអំណាចបំផ្លិចបំផ្លាញជាតិយើងត្រូវតែតស៊ូដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបានជ័យយោកម្ពុជាអមតៈណាចង់និយាយទៀតដោយពេលវេលាបានមកដល់ហើយយើងនឹងធ្វើដំណើរទៅ Place de la Bastille ដូច្នេះសូមបងប្អូនព្រះសង្ឃមេត្តារិទ្ធគុណនិមន្តជាមួយយើងនឹងប្រគល់មេក្រូជូនទៅបដិជគុណដើម្បីបន្តកម្មវិធីនេះតទៀតព្រោះថាកន្លែងនេះយើងនៅតែប៉ុណ្្នឹងទេហើយយើងដើរទៅនោះទៀតបាទសូមអញ្ជើញទាំងអស់គ្នាចាំតកនោះទេអ្នកណានាំមុខបាទអ្នកណានាំមុខទៅច្រកណានេះខ្ញុំសុំចេញហើយបងប្អូនទាំងអស់សូមនៅក្រៅយ៉ាងណណាសូមនៅក្រៅបណ្ដាបងប្អូនសូមនៅក្រៅបណ្ដាសូមនៅក្រៅបណ្ដាខាងក្រៅខាងក្រៅបាទលោកយើងទៅរៀបជួបគ្នាដើម្បីយើងចេញដំណើរឥឡូវនេះបាទទៅត្រង់ចេះបងត្រង់សិនយើងឲ្យយើង
សូមជំរាបជួបគ្នាហើយយើងនឹងដើរ C'est toujours comme ça. សូមជួយទៅឈរក្រោយបដានេះបាទ Voilà, alors là on va marcher et on va ouvrir le portail. Remplir son cœur, à ma droite,សូមគោរពអញ្ជើញបងប្អូនពុកម៉ែទាំងអស់បាទសូមអញ្ជើញចូលទៅខាងក្រៅបដារបស់យើងណាសូមអញ្ជើញបាទ យើងនឹងមកឈរខាងក្រោយបដារបស់យើងបងបដានេះមកជាទៀត អញ្ជើញចូលខាងក្រៅបដារបស់យើងដើម្បីហែកគ្នាកន្លងមកចឹងបាទហើយសូមអរគុណទៅបាទសូមចូលក្រោយខាងបដាក្រោយបដា បាទបងប្អូនមកចូលក្រោយបដាយើងចេញដំណើរទៅហើយសូមជួយស្រាយពីទុកអស់គ្នាដើម្បីសូមខ្ញុំស្រាយថាទីជាទៅកម្ពុជានៅបងប្អូនតាមពីក្រោយដើម្បីទីខ្លាំងហើយបារាំងគេបានដឹងថាអ្វីទៅជាការទៀមទារបស់យើងការទៀមទារបស់យើងដូចជាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដូចនៅក្នុងកម្ពុជាដែលជាការទៀមទារបស់យើងហើយ democracy ở Campuchia ជាទៀមទាមាននតិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងទៀមទាឲ្យមានការគោរពសិទ្ធិសញ្ញានៃក្រុងប៉ារីសនៅក្នុងប្រទេសកម្ពុជាដែលជាការទៀមទារបស់យើងតែសូមខ្ញុំសូមចង់និមន្តប្រកាសឲ្យមកឲ្យសូមនៅខាងក្រោយបណ្ដានេះដើម្បីខកមកគឺសូមមកនិមន្តរស័ក្តិមកខាងក្រោយដល់ចិត្តលោកប្រធានបាទសូមបន្តឲ្យនិមន្តមកខាងក្រោយបាទយើងចេញដំណើរហើយបងប្អូនយើងកំណត់នេះទៅតាមកម្រិតទីណាដល់ដល់បាទយើងចេញដំណើរហើយ on va attendre le feu vert de la police. On attend. បងប្អូននៅខាងក្រោយទៅឲ្យដល់ពេលយើងនៅខាងមុខធ្វើឲ្យគេអត់ឃើញបដារបស់យើងយើងនាំគ្នានៅខាងក្រោយដើម្បីឲ្យគេថតមកឃើញបដារបស់យើងចូលខាងក្រោយបាទ សូមចូលខាងក្រោយក្បួនពីបងពុកម៉ែបាទចេញបាទបងសូមចេញចូលខាងក្រោយក្បួនទាំងអស់បាទហ្នឹងហើយ Attendez, pour une chanson, 4 ans,ចូលខាងក្រោយក្បួនសិនសូមបងប្អូនពុកម៉ែជួយចូលចូលខាងក្រោយក្បួនណាសូមអភ័យទោសបាទហើយជាពិសេសអ្នកតុងជាតិបាទអ្នកតុងជាតិគឺនៅខាងក្រោយក្បួនបាទ ils vont déjà... Alors, la police va veiller sur la sécurité. Ils vont ouvrir le cortège. Comme vous pouvez le voir, je ne connais pas trop les voitures. Mais il y a des stands de sécurité. Attention, à gauche, nous serons sur la droite. Voilà. On atteint le feu vert. Alors on va y aller à 3, 1, 2, et 3, pareil. Allez. Vive le Cambodge. Vive le Cambodge! Démocratie au Cambodge. Démocratie au Cambodge! Liberté au Cambodge. Liberté au Cambodge! Le cortège est ouvert. Allez, c'est parti. Démocratie au Cambodge. Démocratie au Cambodge! Démocratie au Cambodge! Nous marchons tout droit pour place de la Bastille, 2 kilomètres pour la liberté au Cambodge. Justice au Cambodge! Justice au Cambodge. Justice au Cambodge! Justice
Justice au Cambodge. Démocratie au Cambodge. Démocratie au Cambodge. Liberté au Cambodge. Liberté au Cambodge. Liberté au Cambodge. Démocratie au Cambodge. Démocratie au Cambodge. Droit de l'homme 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 au Cambodge. Démocratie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  au Cambodge. Justice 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 au Cambodge. សូមគោរពនិងអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសស្តីអំពីកម្ពុជា Ok. Non, toi, Jason, va défendre. Ok. Allez,សូមគោរពអូកាំបូសូមគោរពនិងអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសស្តីអំពីកម្ពុជា Respectez les accords de paix de Paris. គោរពសិទ្ធិប្រជាធិបតេយ្យនៅកម្ពុជា Respectez l'état de droit au Cambodge. គោរពសិទ្ធិមនុស្សនៅកម្ពុជា Respectez l'état de droit au Cambodge. យុត្តិធម៌ដើម្បីកម្ពុជាសេរីភាពដើម្បីកម្ពុជាបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជា Liberté au Cambodge. Liberté au Cambodge. Justice au Cambodge. Justice au Cambodge. Démocratie au Cambodge. Démocratie au Cambodge. Élection libre au Cambodge. Élection libre au Cambodge. Justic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 e au Cambodge. Liberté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  au Cambodge. Justice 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 au Cambodge. Démocratie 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 au Cambodge. Droit de l'homme au Cambodge. Droit de l'homme au Cambodge. ต้องខ្ញុំឡើងមកទៀត Droit de l'homme au Cambodge. Droit de l'homme au Cambodge. Démocratie au Cambodge.
Géographiquement, mais équipé comme nous, il a quand même une population de 16 millions de personnes. Nous sommes voisins avec la Thaïlande et le Vietnam. Aujourd'hui, le Cambodge, notamment le peuple cambodgien, subit des oppressions de la part du gouvernement cambodgien. Les jeunes ne sont pas libres de s'exprimer librement. Ils sont arrêtés, voire violentés. Aujourd'hui, c'est le 32e anniversaire des accords de paix de Paris, qui encore une fois n'ont pas été respectés. Nous demandons que la France aide à restaurer la démocratie au Cambodge par les accords de paix de Paris qui ont été signés le 23 octobre 1991. C'est pourquoi nous manifestons aujourd'hui, parce que la France et les pays de la communauté internationale ont pris la situation politique au Cambodge. Donc nous, en tant que Cambodgiens, nous militons pour les droits de l'homme au Cambodge. Justice au Cambodge! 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 Droits de l'homme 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 au Cambodge! Est-ce qu'il y a la démocratie au Cambodge? Oui ou non? Est-ce que la démocratie existe au Cambodge? Oui ou non? Liberté au Cambodge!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  Démocratie au Cambodge! Démocratie au Cambodge! Droits de l'homme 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 au Cambodge! Nous marchons vers la place de la Bastille, qui est une place symbolique pour les droits de l'homme. Aujourd'hui, le Cambodge vit sous pression et oppression par le gouvernement mis en place. Monsieur Ron-Manette, comme l'a dit Monsieur Gintolin, sénateur de Seine, Ron-Manette est au palais.
Ce n'est pas un enfant. Donc c'est pour cela que nous manifestons pour dénoncer ces actes d'injustice. Mes chers amis, vous pouvez venir nous rejoindre, marcher avec nous pour la liberté et la démocratie au Cambodge. L'Asie, nous avons besoin de soutien de la part des Français, de M. Emmanuel Macron. Khả cầu đào chứ vậy đào luôn ở tuần cái này nhìn nhóm đạch mà cái nát thôi đào luôn đào tuần cái này nhau đó thế lục đào luôn chơi vô mày aku dah lepas patut tu kan lah. Chơi sự vui thế ở dưới này còn thờ sắc siêu tệ nữa rồi còn lên sọc máy nữa mình là cũng ở mà phía đấy thì lên sọc máy khởi dương hai chứ khượt dương tự nhiên ở trên khu quỷ mà nghe còn lên mà có rắn thì thờ sọc khởi dương merci beaucoup Justice for Cambodge!
Élection libre au Cambodge. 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 Démocratie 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 au Cambodge. Droit de l'homme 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 pour le Cambodge. Droit de l'homme pour le Cambodge. Liberté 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 pour le Cambodge. Démocratie au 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 Cambodge. Justice pour le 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 Cambodge. Droit de l'homme au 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 Cambodge. Démocratie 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 au Cambodge. Liberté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  au Cambodge. Élection libre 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 au Cambodge. បងប្អូនកម្ពុជាដែលនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមនិយាយជាភាសាខ្មែរដើម្បីឲ្យបងប្អូននៅក្នុងប្រទេសកម្ពុជានិងជំនួយពិភពលោកបានដឹងថាថ្ងៃនេះជាថ្ងៃទី21ប៉ុន្តែជាខួបឆ្នាំទី32នៃសន្ធិសញ្ញាទីក្រុងប៉ារីសអស់រយៈពេល32ឆ្នាំហើយដែលប្រទេសកម្ពុជាយើងបានចុះហត្ថលេខាហើយដោយសារតែសន្ធិសញ្ញាទីក្រុងប៉ារីសនេះហើយដែលធ្វើឲ្យប្រទេសកម្ពុជាយើងបញ្ចប់សង្គ្រាមបង្ហូរឈាមហើយនឹងការប្រឡាយពូជសាសន៍បន្ទាប់ពីហត្ថលេខានេះធ្វើឲ្យប្រទេសកម្ពុជាយើងទទួលបាននូវសេរីភាពលទ្ធិប្រជាធិបតេយ្យហើយនឹងឯករាជ្យភាពផងដែរប៉ុន្តែអស់រយៈពេល32ឆ្នាំរបបនៃដឹកនាំដោយលោកហ៊ុនសែននេះបានបំផ្លាញនៅសន្ធិសញ្ញាទីក្រុងប៉ារីសធ្វើឲ្យប្រទេសកម្ពុជាយើងវិលចូលទៅក្នុងរបបឯករាជ្យភាពទៀតនៅថ្ងៃទី23ខែតុលាប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតខ្លាំងៗមួយដែលមានគណៈបកប្រឆាំងចូលរួមluôn ngọc tính không tiếng hả con nuôi bắt vành con nuôi vành con nuôi cô chỉ đàn cô nhiệt nhôm trường rung chiết tụ tiệm không lốp đây cứ chỉ tật tập hiệp này cả đồng hai khuôn chỉ đàn tố cả đồng hai khuôn này thì còn rung nắc khu của sang sắp bị năm từ cả quay ba phần trăm của ba phần trăm nơi từ trong Paris của tây còn răng cô đang bay rung lực cách một liên xoan từ tiệp từ trong Paris một cái bay đô la gần buôn một cái sắp mua từ bán chui rồi tây Campuchia miền xoan từ tiệp miền coប្រជាធិបតេយ្យសេរីពហុបកមានការបញ្ចប់សង្គ្រាមបង្ហូរឈាមមានការការពារនៅឯករាជ្យភាពអធិបតេយ្យភាពបរណភាពទឹកដីមានសិទ្ធិសេរីសពគ្រប់ប្រការប៉ុន្តែ32ឆ្នាំកន្លងផុតទៅយើងនៅតែរងកម្ម
នៅតែរងនៅទុកលំបាកវេទនាដោយសារតែប្រទេសកម្ពុជាយើងមិនទាន់គោរពតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ឲ្យបានពិតប្រាកដយ៉ាងមានន័យថាកិច្ចព្រមព្រៀងនោះត្រូវបានគេរំលោភត្រូវបានគេជិះជាន់ដូច្នេះធ្វើឲ្យប្រទេសកម្ពុជាយើងមិនទាន់មានរបបប្រជាធិបតេយ្យសេរីពិតប្រាកដនៅឡើយទេច្រើនកូនចឹងហើយយើងមកជួបជុំគ្នានាទីក្រុងប៉ារីសប្រទេសបារាំងថ្ងៃនេះដើម្បីរំលឹកខួប32ឆ្នាំយើងសូមបញ្ជាក់ថាយើងអត់ត្រូវការពេលយុវជនបន្តពេកយើងត្រូវការយុវជនបន្តវិញដូច្នេះដែលយើងឆ្លើយដែលយើងជួយប្រទេសកម្ពុជាគឺតែនិយាយថាតើពាក្យយ៉ាងម៉េចទៅដែលហៅថាយុវជនបន្តពេកនិងយុវជនបន្តវិញចាំLiberté au Cambodge! Liberté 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 au Cambodge! Élection libre au Cambodge! Élection libre au Cambodge! Justice pour les Cambodges! Justice pour les Cambodges! សូមគោរពនិងអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីកម្ពុជាគោរពប្រជាធិបតេយ្យនៅកម្ពុជា Respecter la liberté au Cambodge គោរពសិទ្ធិមនុស្សនៅកម្ពុជាយុត្តិធម៌ដើម្បីកម្ពុជា Justice for the Cambodge Justice for the Cambodge សេរីភាពដើម្បីកម្ពុជាបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជា យើងមិនទៅទៀតដល់កន្លែងឈប់ហើយយើងនឹងចាប់ដើមថ្លែងរណកថាបន្តទៅទៀតដូច្នេះយើងនាំគ្នាដើរបន្តិចម្ដងទីទៀតដល់ហើយទីយកកន្លែងនេះRight about Justice for the Cambodge Justice for Cambodge ណារស់នៅធ្វើឯណាមកចង់
Respectez les accords de paix à Paris. Respectez les accords de paix de Paris. Respectez les accords de paix de Paris. Respectez les accords de paix de Paris. Démocratie au Cambodge. Démocratie au Cambodge. Démocratie au Cambodge. Droits de l'homme au Cambodge. Droits de l'homme au Cambodge.
Droit de l'homme au Cambodge. Droit de l'homme au Cambodge. Justice pour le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  Cambodge. Liberté au Cambodge. Liberté au Cambodge. Liberté au Cambodge. Élection libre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  au Cambodge. Droit de l'homme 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 au Cambodge. Justice pour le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  Cambodge. Liberté au Cambodge. Cô chỉ đang coi những nhôm chẳng bị thi đồng hai có buồn khổ tam con thầy là trong ta đấy rồi bà răng hết chỉ đang cố này nam ra lúc cách đồng tiền son thì tiếp thì trong Paris một thầy bay tổ la mà vườn bằng buôn rồi cài sập muối bị vườn một thầy bay khu sam sập pi năm khu sam sập pi năm thì là có đồn số ba có mấy riêng cái chiếc hay riêng chó hay riêng clean còn là mình clean trao này cái kênh hai cái môn ta vào cái đó không ai đồn đó cái đâu làm rùa chăm mơ hồn sán ngọc đó làm hồn sán ngày nào ăn ngọc đi chẳng bao nhiêu tù để sạp ấy chứ nè
Papua Vietnam, attention au vélo. Désolé pour les cyclistes. Cả đồng hai các bố trước đó cô đai với nhận nhóm đó cô đai đã trời trong bệnh chọp này bị thi đồng hai các bố nông ca đồng lắc khô cách prom riêng toàn tình thiệp từ trong Paris và phải bay tàu lá cô một tuần một rồi trái tập mũi để bàn chui ở đây Campuchia bệnh chọp sừng riêng của cô chiêm xanh chui ở đây Campuchia miền sọc toàn tình thiệp sạch rây thiệp để chia thập tay rây của hụt bác nè bọt nào chỉ được tập bốn bị nằm cài bay và bị quần một hai bay này tập con ta bay lênที่จ้างได้ยืนชูให้ยังมันต่อกรรมวิธีได้ยืนตามประเทศ tay nơi ta khai khai chứ rồi còn lại giờ to cô đai rồi trong một chọp nơi nhàประรบthi đồng hai có buồn rồi thành thô còn lại bị miền ai riêng đó nông thì trong Paris tây Bắc Năng thì ngày sai từ một thầy muối một hai tàu lá năm bị quan một hai bay chẳng được hơi thay nhiệt vô prosray màu bị crop tơ ti nông tập đây này nông bòn prote xã cồn mở rộngการโพโดยจิตสวีมานั่งโอเตรสับกรบกาอย่างโยมาชุมเรียนในที่กรุงปารีสประเทศฝรั่งนำไปคุณรุ่นว่าปอปอนมาโชว์ก็มาโชว์บางบุคคลบ้างยื่นบางทางที่สมาโชว์บางบุคคลดำไปที่คืนชาการเตรียมเตรียมไปยื่นการจุดตุ้มไปยื่นดำไปใส่จังหวะโอมาโชว์กินมากในกรงเยอะน้องกินมากAttends, je crois qu'il faut quand même s'applaudir. Bộ ốp xa tố Khút phàm sắp bì chân nằm Cả thua bồn bát cam rùm lắc khô cách prom prin san tì phiếp tì krong Paris mà thay bay to la chế vô miền san tì phiếp miền sất sợi phiếp miền dứt tì thua sân công tớp miền ca cô rốc cách prom prin san tì phiếp chế vôลัទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាត្រូវតែមានពិតប្រាកដជាយោខួប32ឆ្នាំកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជួយដល់ចូលយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋខ្មែរក្នុងនាមជាអ្នកដែលស្រឡាញ់នៅសុខសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌សង្គមនិងរបបប្រជាធិបតេយ្យសេរីពិតប្រាកដដូច្នេះអ្វីដែលយើងមកជួបជុំគ្នានាទីក្រុងប៉ារីសប្រទេសបារាំងនាថ្ងៃ21នៅខែតុលាឆ្នាំ2023នាថ្ងៃនេះគឺយើងមកជួបជុំគ្នាដើម្បីរំលឹកនឹកទៅដល់ថ្ងៃដែលនាំនៅសុខសន្តិភាពនាំនៅសិទ្ធិសេរីភាពនាំនៅរបបប្រជាធិបតេយ្យសេរីពហុបកនាំនៅការបញ្ចប់សង្គ្រាមបង្ហូរឈាមនៅក្នុងប្រទេសកម្ពុជាគឺនាំនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991ដូច្នេះអ្វីដែលអន្តរជាតិអ្វីដែលម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានជួយប្រទេសកម្ពុជាដែលមានអង្គការសហប្រជាជាតិផងដែរយើងឃើញថារហូតមកដល់ពេលនេះគឺកិច្ចព្រមព្រៀងនេះគឺមានអាយុកាល32ឆ្នាំហើយចឹងបើគិតពីអាយុកាល32ឆ្នាំនេះ
បើនិយាយពីមនុស្សវិញគឺគេហៅថាមនុស្សពេញកម្លាំងមនុស្សពេញវ័យប៉ុន្តែបើយើងនិយាយពីសិទ្ធិសេរីប្រជាធិបតេយ្យសន្តិភាពនៅប្រទេសកម្ពុជាតើពេញវ័យតើពេញកម្លាំងតើមានសន្តិភាពមានសិទ្ធិសេរីភាពមានប្រជាធិបតេយ្យពិតប្រាកដដែរឬទេអញ្ចឹងមានន័យថាប្រជាធិបតេយ្យកូនក្មេងប្រជាធិបតេយ្យមិនគ្រប់ទឹកសន្តិភាពមិនគ្រប់ទឹកនោះទេទោះបីជាយើងរំលង32ឆ្នាំហើយក៏ដោយក៏ប៉ុន្តែយើងមិនទាន់ទទួលបាននៅពន្លឺសន្តិភាពពិតប្រាកដនោះទេតើពិតមែនទេតើយើងទាំងអស់គ្នាត្រូវការសន្តិភាពពិតប្រាកដឬសន្តិភាពคล้ายๆសន្តិភាពពិតប្រាកដតើយើងទាំងអស់គ្នាត្រូវការសិទ្ធិសេរីភាពយុត្តិធម៌សង្គមពិតប្រាកដឬក៏คล้ายៗតើយើងទាំងអស់គ្នាចង់ឲ្យមានការគោរពនៅកិច្ចព្រមព្រៀងសន្តិភាពពិតប្រាកដឬកិច្ចព្រមព្រៀងសន្តិភាពคล้ายៗពិតប្រាកដដូច្នេះមានន័យថាកិច្ចព្រមព្រៀងសន្តិភាពដែលកើតចេញពី1991 23ដុល្លារនោះគឺជាកិច្ចព្រមព្រៀងពិតប្រាកដដែលមានអង្គការសហប្រជាជាតិមានប្រទេសហត្ថលេខីទាំង18គេបានជួយប្រទេសកម្ពុជាក៏ប៉ុន្តែអ្វីដែលយើងទាំងអស់គ្នាឆ្លងកាត់32ឆ្នាំមកនេះគឺមានន័យថាប្រទេសកម្ពុជាយើងគោរពកិច្ចព្រមព្រៀងសន្តិភាពคล้ายពិតមែនទេដូច្នេះហើយទៅមានការបោះឆ្នោតคล้ายពិតមែនទេដូច្នេះហើយទៅមានការរំលោភសិទ្ធិមនុស្សរំលោភសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជាពិតមែនទេចុះហេតុអីបានជាគេឲ្យយើងដឹងគុណសន្តិភាពអរគុណសន្តិភាពបើគេសម្លាប់សន្តិភាពបើគេបំផ្លាញសន្តិភាពបើគេរំលោភសន្តិភាពហើយមិនត្រឹមតែរំលោភទេគឺសម្លាប់ថែមទៀតចឹងគួរឲ្យឈឺចាប់ទេចឹង32ឆ្នាំនេះគឺគេរំលោភហើយរំលោភទៀតហើយមិនត្រឹមតែរំលោភទេគឺសម្លាប់នៅលទ្ធិប្រជាធិបតេយ្យសម្លាប់នៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារដូច្នេះតើយើងទាំងអស់គ្នាត្រូវការអ្វីត្រូវការសន្តិភាពតើយើងត្រូវការសន្តិភាពពិតប្រាកដដែរឬទេដូច្នេះយើងមិនត្រូវការអរគុណសន្តិភាពคล้ายនោះទេគឺយើងត្រូវការសន្តិភាពពិតប្រាកដដើម្បីមានសន្តិភាពពិតប្រាកដគឺត្រូវតែមានការគោរពសិទ្ធិមនុស្សពិតប្រាកដពិតមែនទេដើម្បីឲ្យមានសន្តិភាពពិតប្រាកដត្រូវតែមានប្រជាធិបតេយ្យសេរីពិតប្រាកដតើពិតមែនទេដូច្នេះត្រូវបញ្ឈប់ការរំលោភសិទ្ធិមនុស្សបញ្ឈប់ការរំលោភសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសិទ្ធិសេរីភាពផ្សេងៗនៅក្នុងប្រទេសកម្ពុជាដូច្នេះសូមឲ្យកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសរបស់ឆាត់ទេជាអមតៈអស្ចារ្យជាទីក្រុងប៉ារីសយកខូប32ឆ្នាំ23ដុល្លារការជាបន្តជាតិនេះសូមគោរពអញ្ជើញអ្នកស្រីសានរក្សាថ្លែងមតិចាសូមគោរពអញ្ជើញអ្នកស្រីសានរក្សាសមាគមរំដួលចាសូមគោរពអញ្ជើញBonjour. Bonjour. Bon après-midi. Bài mà đấy. Bài mà đấy. Bài mà đấy. Ok. Et vous parlez avec vous et pas envers la colonne. Bonjour. Bon après-midi. Je vous adresse comme coordinatrice
nouveau gouvernement. Qu'est-ce que ça veut dire pour nous? En pensant au Cambodge, notre pays d'origine, je dois penser une chanson. La chanson de John Lennon et Yoko Ono de 1969. La chanson Give Peace a Chance, traduit en français, donne une chance à la paix. Pourquoi? La réponse est simple. Nous étions gouvernés depuis 38 ans par la même personne, par un ancien militaire de Khmer Rouge qui est devenu un homme politique. Un homme politique autocratique et corrompu. Il est resté au pouvoir en manipulant entre autres les élections. Nous le savons tous. Il a remporté les dernières élections, les élections du 23 juillet, gagnées à cause d'une manipulation. Encore une fois, manipulation des élections, mais il a utilisé un autre moyen aussi. Il a utilisé le budget de l'État national, utilisé comme une portefeuille privée. Il distribuait l'argent directement et indirectement. Il est distribué à un large éventail d'habitants. Il distribué par améliorer encore la situation économique. Après les élections, il a fait une annonce. Il a annoncé que son fils le remplacerait à la tête du gouvernement. Tout ça, contrairement aux exigences de la Constitution. Et voilà tout à coup une nouvelle situation. Nous sommes confrontés à un nouvel chef de gouvernement. Quelles ont été ses premières actions? On a vu 4 principaux gestes. 1. Quand son père avait distribué trop de cadeaux présélectoraux, son fils a augmenté le fardeau des impôts pour la population. 2. Pour convaincre la communauté internationale, il s'est rendu aux Nations Unies à New York. Dans son speech, il a mis l'accent sur le changement climatique comme un principal problème. Pour recevoir une aide financière non remboursable, sachant qu'à l'heure actuelle, c'est le moyen. Le moyen le plus simple d'obtenir de l'argent est toi. Il voyage dans les régions les plus importantes du monde pour se présenter afin de maintenir des alliances ou de créer de nouvelles alliances. Et 4. Il a employé une multitude de nouveaux conseillers, pour la plupart originaires de l'extérieur des frontières. Qu'est-ce que tout cela signifie pour nous? 1. Il a des systèmes autocratiques.
Mais est-ce que suffisant pour le boycotter? Je pense que la réponse est non. Je pense la réponse est non. 2. Devons-nous le soutenir? Je pense que la réponse est non. 3. Devons-nous lui donner une chance? Une chance de montrer ce qu'il veut ouvrir un nouveau chapitre. Un nouveau chapitre dans la gouvernance du pays. Ma réponse est oui. Ma réponse est oui. Qu'est-ce que cela signifie concrètement? Je vois 4 domaines principaux. 1. Il doit mettre fin aux arrestations arbitraires, mettre fin au harcèlement judiciaire, mettre fin aux exécutions extrajudiciaires et libérer tous les prisonniers politiques. 2. Il devrait durcir les lois anticorruption et mettre en place un plan d'action anticorruption. 3. Il devrait modifier le système fiscal. Modifier pour qu'il soit socialement plus acceptable. 4. Il devrait cesser les projets dévastateurs environnementaux et sociaux, notamment exploitation forestière, notamment des barrages, notamment l'accaparement des terres et encore des réparations. Réparations à ceux qui sont souffert des projets précédents. Au cas où le nouveau Premier ministre agirait dans ces domaines, nous considérons de cela comme un premier pas. Un premier pas dans la mesure où il souhaite ouvrir un nouveau chapitre de gouvernance. N'oublions pas la chanson de John Lennon et Yoko Ono en français, donne une chance à la paix. Cela signifie pour nous, donnons une chance au Cambodge. Luttons ensemble. Merci.ខ្ញុំសូមគោរពអញ្ជើញលោកហេងគីមបាទតំណាងឲ្យឡាលីកពូលីដូដឡងពូលីកម្ពុជាខ្ញុំក៏សូមអញ្ជើញបងចំណាប់អារម្មណ៍សម្រាប់ថ្ងៃសន្ធិសញ្ញាទីក្រុងប៉ារីស20បាទអញ្ជើញសូមអញ្ជើញទៅដល់មួយបាទសូមអរគុណសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គសូមគ្រប់លោកស្រីលោកនិងបងប្អូនទាំងអស់ដែលបាននិមន្តនិងអញ្ជើញមកចូលរួមមហាសន្និបាតកម្មយើងនៅថ្ងៃនេះសាបនេតកម្មខ្មែរយើងចាប់ផ្ដើមតាំងពីឆ្នាំ1980រហូតដល់សប្តាហ៍នេះធ្វើឲ្យយើងប្រត់ព្រះបែកបាក់គ្នារត់ចោលស្រុកយើងកំព្រាព្រាត់ព្រះម៉ែឪបងប្អូនទឹកភ្នែកយើងហូរមិនឆាប់ក្នុងការនេះហើយដែលខ្មែរយើងចុះដណ្ដើមយើងខំតស៊ូប្រមូលគ្នា
ដើម្បីរួបរวมជួយស្រោចស្រង់ប្រទេសជាតិយើងវិញសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃ28 តុលាឆ្នាំ1991ជាសេចក្តីសង្ឃឹមរបស់ខ្មែរគេចង់ឲ្យខ្មែរយើងរស់គេចង់ឲ្យខ្មែរយើងបានសិក្សាឡើងវិញគេចង់ឲ្យខ្មែរយើងមានលទ្ធិប្រជាធិបតេយ្យពហុបកគេចង់ឲ្យសុភមង្គលអចិន្ត្រៃយ៍ត្រឡប់មកប្រជាជនរបស់យើងក៏ប៉ុន្តែសេចក្តីសង្ឃឹមនេះคล้ายទៅជាទឹកភ្នែកតទៅទៀតរហូតមកដល់សប្តាហ៍ដោយជនបរទេសមានវៀតណាមនិងចិនដោយអ្នកក្បត់និងប្រទេសជាតិយកប្រយោជន៍ផ្ទាល់ខ្លួនជាធំយកប្រទេសជាតិធ្វើជាទ្រព្យសម្បត្តិខ្លួនឯងកាន់កាប់សម្លាប់បងប្អូនខ្មែរយើងបន្តទៅទៀតយ៉ាងដូចនេះហើយបានជាធ្លាក់ក្នុងករណីកិច្ចនេះខ្មែរយើងសួរថាតើអនាគតយើងទៅយ៉ាងណាប្រសងបងប្អូនសូមក្រឡេកមើលថាតើវៀតណាមគេរៀបចំយ៉ាងណាសម្រាប់លេបស្រុកខ្មែរចាប់តាំងពីគេចូលក្នុងស្រុកមកគេបញ្ចូលប្រជាជនបន្ទាប់ពីប្រជាជនហេតុអីបានគេចង់បញ្ចូលប្រជាជនគេឈប់ចូលលេបយកស្រុកខ្មែរតាមកម្លាំងទ័ពហើយគេយកស្រុកខ្មែរតាមលទ្ធិប្រជាធិបតេយ្យនេះឯងយ៉ាងដូចនេះហើយបានជាឃើញខំខ្នះខ្នែងរហូតមកដល់សប្តាហ៍នេះបងប្អូនក៏លេចមើលប្រវត្តិសាស្ត្រនៅក្រៃមេជនជាតិរុស្ស៊ីបានបញ្ចូលទៅជាប្រទេសរុស្ស៊ីវិញដោយសារអ្វីដោយសារតាមលទ្ធិប្រជាធិបតេយ្យនេះឯងយ៉ាងដូចនេះហើយកម្លាំងលទ្ធិប្រជាធិបតេយ្យលបឡែកคล้ายបន្លំភ្នែកធ្វើឲ្យទឹកភ្នែកយើងជូតមិនចប់យើងត្រូវភ្ញាក់រលឹកខ្ញុំមិនមែនចេះតែនិយាយទេបងប្អូនមើលសកម្មភាពដែលគេធ្វើរហូតមកដល់ថ្ងៃគេចាប់បានមកសូរិយាភាគច្រើនហើយយើងបន្តិចទៀតយើងធ្វើបន់ថ្ងៃនេះ23 ដុល្លារបងប្អូនចាំពាក្យខ្ញុំជម្រាបថាថ្ងៃណាមួយអាចថាអញ្ញាធិនៅស្រុកខ្មែរគេថាឥឡូវគោរព23 ដុល្លារដល់ឆ្នាំសេរីពហុបកពេលនោះយើងច្បាស់ជាចប់ពីព្រោះគេរៀបចំហើយការដែលគេធ្វើគឺក្នុងការល្បិចកលមួយដើម្បីយកស្រុកយើងខ្មែរយើងទៅតាមច្បាប់ពេលនោះគ្មាននរណាមកជួយយើងបានទេពេលនេះហើយដែលយើងត្រូវភ្ញាក់ចុងក្រោយនេះសភាកម្ពុជា CLV ដែលវៀតណាមគេរៀបចំជាមួយនឹងខ្មែរលាវយួនដើម្បីអីដើម្បីបញ្ចូលថ្ងៃណាសភាកម្ពុជានេះមានអំណាចខ្ពស់គ្រប់គ្រងទៅលើសភាខ្មែរសភាយួនសភាលាវវាចាប់ហើយនៅពេលដែលគេចូលរួមគ្នាជាប្រទេសតែមួយមិនមែនខ្មែរទៅជាធំទេគឺខ្មែរវាលាយបាត់តែប៉ុណ្្នឹងឯងសូមជម្រាបឲ្យយល់ឲ្យច្បាស់ខ្មែរយើងដែលកំពុងតែសប្បាយមានលុយមានកាក់ទិញដីធ្លីសូមឲ្យនឹកគិតពីទឹកភ្នែកជីដូនជីតាយើងខំតស៊ូតាមពីដើមរហូតដល់សប្តាហ៍នេះទុកគេមកដាក់នេះឲ្យយើងទឹកដីខ្មែរយើងបាត់នៅចំនួនយើងនេះយ៉ាងដូចនេះហើយយើងត្រូវតែមានការឈឺចាប់ជួយរួបរวมគ្នាជួយស្រែកដើម្បីស្រោចស្រង់ប្រទេសកម្ពុជាយើងឡើងវិញខ្ញុំគ្មានអ្វីនឹងធ្វើបន្តទៅទៀតទេគ្រាន់តែជម្រាបថាបងប្អូនយើងសមាជិកយើងអស់គ្នាយើងចាក់មានការភ្ញាក់តែយើងចង់រួបរวมគ្នាយ៉ាងដូចនេះខ្ញុំឆ្លៀតឱកាសផ្សាយថាស្អែកនេះនៅម៉ោង 2នៅវត្តពោធិវង្សបងប្អូនសមាគមទាំងអស់ចង់មកចូលរួមគ្នាដើម្បីធ្វើពិភាក្សាពីសភាកម្ពុជានេះឯងដើម្បីយើងធ្វើញត្តិដើម្បីផ្ញើទៅអន្តរជាតិផ្ញើទៅអ្នកចុះហត្ថលេខី23 ដុល្លារដើម្បីឲ្យគេយកចិត្តទុកដាក់នឹងយើងមានតែការរួបរวมគ្នានេះទេតែ
ជាសេចក្តីចុងក្រោយរបស់យើងបើយើងគ្មានរួបរวมទេកុំយំថ្ងៃក្រោយសូមអរគុណ សូមថ្វាយបង្គំព្រះមហាថេរគ្រប់ព្រះអង្គសូមគោរពជំរាបសួរលោកប្រធានសំរងស៊ីបងប្អូនរួមជាតិប្រិមិត្តជាទីស្នេហាខ្ញុំអត់មានអ្វីឆ្ងាយទេយើងដឹងទាំងអស់គ្នាថាហេតុអីយើងមកទីនេះថ្ងៃនេះបាទអញ្ចឹងបងប្អូនជ្រាបទាំងអស់គ្នាខ្ញុំគ្រាន់តែចង់រំលឹកថាសូមអរគុណដល់បងប្អូនទាំងអស់ដែលលះបង់នៅពេលវេលាកម្លាំងកាយកម្លាំងចិត្តធនធានហើយធ្វើដំណើរមកចូលរួមតាំងពីប្រទេសអាល្លឺម៉ង់ប្រទេសស្វីសបែលហ្សិកហើយមានទីក្រុងឆ្ងាយយើងធ្វើដំណើរតាំងពីម៉ោង 5 ព្រឹកតាមរថយន្តក្រុងចេញសហួយខ្លួនឯងហើយដូច្នេះនៅក្រៅអ្វីវានឹងទៀតគឺយើងដឹងទាំងអស់គ្នាហើយខ្ញុំគ្រាន់តែសូមសង្ឃឹមថាអ្វីដែលយើងខិតខំមកទល់ថ្ងៃនេះនឹងទទួលបានផ្លែផ្កានៅថ្ងៃខាងមុខជាក់ជាមិនខានហើយសូមឲ្យបន្តនៅការតស៊ូរបស់យើងរហូតដល់មាតុភូមិជាទីស្នេហាកម្ពុជាបានរួចរំដោះពីរបបផ្ដាច់ការហើយបានគោរពនិងអនុវត្តពេញលេញនៅសន្ធិសញ្ញាក្រុងប៉ារីសូមអរគុណសូមក្រាបថ្វាយបង្គំលាកម្ពុជាចាអរគុណច្រើនលោកសុនរិទ្ធចាមេផងជាបន្តទៅទៀតខ្ញុំសូមគោរពអញ្ជើញលោកបានស្ថាវរិនឡើង
មានចំណាប់អារម្មណ៍ចាក់សូមគ្រប់អញ្ជើញ សូមកាត់ផ្សាយគុំព្រះធនារៈគ្រប់ព្រះអង្គទីសក្ការៈនិងបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពអបអរសាទរខួបទី 32 កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែរស់រវើកបងប្អូនជនរួមជាតិជាទីគោរពរាប់អានថ្ងៃពុធទី23 ដុល្លារឆ្នាំ1991មាន18ប្រទេសរួមនឹងកម្ពុជាហើយមានសមាជិកក្រុមប្រឹក្សាជាន់ខ្ពស់12នាក់បានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្នុងគោលបំណងធានាអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតឯករាជ្យភាពជាតិកម្ពុជានឹងធានាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ជ័យយកកម្ពុជាអព្យាក្រឹតភាពអចិន្ត្រៃយ៍របស់កម្ពុជានឹងត្រូវប្រកាសហើយនឹងចារឹកទុកនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលនឹងត្រូវអនុម័តក្រោយពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បញ្ចប់រាល់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរកបាននៃដែនដីអព្យាក្រឹតនិងឯករាជ្យភាពជារបស់ខ្លួនជៀសវាងការប្រើប្រាស់ទឹកដីកម្ពុជាដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរកបាននៃដែនដីរបស់រដ្ឋដទៃទៀតធានាគោរពនិងប្រតិបត្តិតាមច្បាប់សិទ្ធិមនុស្សហើយនិងសេរីភាពជាមូលដ្ឋាននៅកម្ពុជាគ្រប់គ្រងសិទ្ធិប្រជាពលរដ្ឋទាំងអស់នៅកម្ពុជាដើម្បីធ្វើឲ្យសកម្មភាពដែលជំរុញនិងការពារសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានបងប្អូនជនជាតិជាទីគោរពរាប់អាន32ឆ្នាំហើយដែលលោកហ៊ុនសែននិងសមាជិកក្រុមប្រឹក្សាជាន់ខ្ពស់ទាំង12រូបបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមិនមែនតែពួកគាត់មិនបានគោរពនិងធ្វើតាមគោលបំណងធានាឲ្យបានចាត់ស្ដែងក្នុងទួនាទីពួកគាត់ជានាយករដ្ឋមន្ត្រីជាអតីតនាយករដ្ឋមន្ត្រីជាថ្នាក់ដឹកនាំជាន់ខ្ពស់ក្នុងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាទេលោកហ៊ុនសែនក៏មិនញញើតនឹងរំលោភបំពាននៅរដ្ឋធម្មនុញ្ញកម្ពុជាដែលជាច្បាប់កំពូលចែងឡើងនៅថ្ងៃសុក្រទី24ខែកញ្ញាឆ្នាំ1993ឡើយច្បាប់ធម្មនុញ្ញ93លោកហ៊ុនសែនបានយកតួនាទីជាឋានៈដឹកនាំប្រទេសមកប្រតិបត្តិមកប្រណិតអំណាចប្រជាការរបស់ខ្លួនដោយជោគជ័យតែដោយភាពសាហាវព្រៃចែកយងខ្នងការចាប់ប្រកាន់ដោយគ្មានភស្តុតាងទៅលើប្រជារាស្ត្រខ្មែរទៅលើគណៈបកជំទាស់ដែលការពារសិទ្ធិសេរីភាពនិងការពារលទ្ធិប្រជាធិបតេយ្យយកទៅដាក់ក្នុងពន្ធនាគារឬសម្លាប់ចោលការបំបាក់ស្មារតីប្រជាពលរដ្ឋខ្មែរដោយធ្វើទណ្ឌកម្មកាប់សម្លាប់ជាសាធារណៈឬដោយស្ងាត់ទុកជាការកំញើញគំរាមកំហែងនិងចាប់ដាក់ពន្ធនាគារការរឹបអូសយកផ្ទះសម្បែងដីធ្លីប្រជារាស្ត្រហើយនឹងការកាប់បំផ្លាញព្រៃឈើព្រៃភ្នំបឹងបួរត្បូងរ៉ែព្រែកទន្លេសមុទ្រទាំងអស់ការប្រើប្រាស់សិទ្ធិសញ្ញាព្រំដែនខុសច្បាប់ឆ្នាំ1985ដោយអនុញ្ញាតឲ្យជនបរទេសមករស់នៅដោយស្របច្បាប់ព្រមទាំងសម្រួលឲ្យគ្រប់វិស័យទាំងអស់បងប្អូនជនជាតិជាទីរាប់អាននិងគោរពនៅចំពោះមុខគ្រោះមហន្តរាយទាំងអស់នេះយើងទាំងអស់គ្នាជាកូនខ្មែរនៅក្នុងប្រទេសនិងនៅក្រៅប្រទេសសូមអំពាវនាវសូមចូលរួមឲ្យបានទូទាំងពិភពលោក Merci. ដើម្បីឲ្យមានការអភិវឌ្ឍនិងការរីកចម្រើននៅក្នុងប្រទេសកម្ពុជា
ដើម្បីរំលឹកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991នៅតាមភូមិឃុំស្រុកក្រុងខេត្តរាជធានីនិងគ្រប់តំបន់នានាដែលកូនខ្មែររស់នៅរៀងៗខ្លួនពីព្រោះមានតែថ្ងៃ23តុលាឆ្នាំ1991នេះទេដែលមានប្រទេសទាំង18ដែលមានមហាអំណាចក្នុងពិភពលោកទាំង5បានចូលមកធានាអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពរបស់កម្ពុជាយកកម្ពុជា23ដុល្លារឆ្នាំ1991នេះគឺជាកូនសោមាសដែលបងប្អូនគ្រប់គ្នារាល់គ្រួសារបានទទួលវាសនាសាងអនាគតឲ្យកូនចៅគ្មានអ្នកណាម្នាក់អាចមកជួយកសាងអនាគតក្រៅពីជួយខ្លួនឯងហើយទង្វើទាំងអស់នេះហើយដែលជាមរតកទុកឲ្យកូនចៅចំនួនក្រោយជៀសវាងកុំឲ្យកូនចៅចំនួនក្រោយជួបប្រទះនៅអំពើប្រៃផ្សៃដោយដែលបានបង្ហាញពីខាងលើយើងជាពុកម្ដាយជាជីដូនជីតាត្រូវតែទទួលខុសត្រូវជាប្រចាំទៅលើអនាគតកូនចៅចំនួនក្រោយជ័យយកកម្ពុជាជ័យយកកម្ពុជាអមតៈជ័យយកជ័យយកជ័យយកប្រជារាស្ត្រខ្មែរជ័យយកជ័យយកជ័យយកកម្លាំងអ្នកប្រជាធិបតេយ្យរួមរំគ្នាសាមគ្គីជាចុងមួយជ័យយកបាទសូមអរគុណច្រើនលោកមែនស្ថាបរិនដែលបានបញ្ចេញនៅសន្ទរកថាយ៉ាងក្បោះក្បាយហើយសូមជាឱកាសនេះសូមអញ្ជើញបងប្អូននៅខាងមុនតំបន់មូលូសគាត់រងហ្នឹងគាត់នឹងឡើងអូតូកាចេញទៅវិញអញ្ចឹងសូមអញ្ជើញខាងមូលូអញ្ជើញទៅជួបជុំគ្នាដើម្បីឡើងអូតូកាហើយអញ្ជើញលោកស្រីយូវណ្ណាមកពីតំបន់គីតនឡើងថ្លែងសន្ទរកថាលោកស្រីយូវណ្ណាបាទអត់ឃើញទេលោកស្រីយូវណ្ណាបាទមុននឹងលោកស្រីយូវណ្ណាអញ្ជើញមកដល់ខ្ញុំជាឱកាសនេះដើម្បីថ្លែងអំណរគុណដល់បងប្អូនដែលបានអញ្ជើញមកពីគ្រប់ទីនៅក្នុងប្រទេសបារាំងហើយបងប្អូនអញ្ជើញមកពីបណ្ដាប្រទេសនានាដូចជាមកពីខាងបែលហ្សិកលោកអត់ចេញអានមកពីខាងប្រទេសស្វីសហើយមកពីខាងប្រទេសអាល្លឺម៉ង់លោកស្រីទីដាគឺបានដែរទៅនេះខ្ញុំមានរំខានមួយសម្រាប់លោកប្រធានាធិបតីបារាំងទីម៉ានូម៉ាក្រូចាក់ទុំជាមួយនឹងសន្តិសញ្ញាទីក្រុងប៉ារីសបងជាអាប់ដែលជួយមកគាត់ដំណើរឲ្យនៅខាងបងប្អូនតែយើងនៅទៅពីទីផងខ្ញុំខ្លីទេបាទជាបេជីមានស្អាតយ៉ាងណាគ្នាខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងយល់ពីសាច់ការយល់ពីបញ្ហាហើយថ្ងៃនេះជាថ្ងៃដែលយើងទាំងអស់គ្នាមកលឹកមកដឹងគុណដល់បុព្វបុរសខ្មែរយើងដែលបានពលិជីវិតដែលខំប្រឹងតស៊ូហើយដូច្នេះយើងជួបជុំគ្នាថ្ងៃនេះគោរពដឹងគុណដល់បុព្វបុរសខ្មែរយើងដែលបានពលិថ្ងៃ23ដុល្លារជាថ្ងៃដែលខ្មែរយើងធម្មតាត្រូវបានជោគជ័យអបតែជនផ្ដាច់ការតែការអំណាចសពថ្ងៃគេមិនអើពើហើយសួរថាតើរបបសពថ្ងៃនឹងបានធ្វើអ្វីខ្លះដើម្បីជាប្រជាពលរដ្ឋខ្មែរយើងដូច្នេះខ្មែរយើងបងប្អូននឹងដឹងថារដ្ឋាភិបាលសពថ្ងៃនឹងមិនបានបម្រើប្រជាពលរដ្ឋខ្មែរយើងមិនបានបម្រើផលប្រយោជន៍ខ្មែរយើងនឹងពិតប្រាកដទេយើងបងប្អូនដឹងថាសពថ្ងៃចិនយួននៅពីពេញដែលបម្រើដែលរដ្ឋាភិបាលនឹងជាអ្នកខុបខិតខ្ញុំចំពោះខ្ញុំយល់ថារដ្ឋាភិបាលខុបខិតជាមួយជនផ្ដាច់ការជាមួយយួនជាមួយចិនបាទខ្ញុំសូមចូលរួមតែប៉ុណ្ណឹងសូមថ្លែងអំណរគុណហើយសូមគ្រប់លាហើយបងប្អូនត្រឡប់ទៅផ្ទះវិញបានសុខមានស្នឹក
បានសុខសប្បាយទៅតាមផ្លូវទាំងគ្នាបាទអរគុណ Yo yo Campuchia Yo yo Campuchia Amata Yo yo Campuchia Amata បន្ទាប់ទៅនេះខ្ញុំសូមអញ្ជើញលោកទេពនរមឡើងថ្លែងចន្ទរកថាដូចតទៅបាទសូមជឿ បាទអរគុណលោកវិទ្យាខ្ញុំមុននឹងបញ្ចប់កម្មវិធីខ្ញុំក៏មានលិខិតមួយដែលផ្ញើទៅលោកប្រធានាធិបតីបារាំងលោក Emmanuel Macron Monsieur le Président de la République Emmanuel Macron cette année marque 32e anniversaire des accords de paix de Paris. C'est pour cela qu'aujourd'hui, le samedi 21 octobre 2023, la communauté cambodgienne en France et l'Europe se rassemble en grand nombre pour commémorer les accords de paix de Paris de 1991. Nous sommes l'honneur de vous adresser nos sincères respects et enfin de solliciter votre aide pour rétablir la démocratie au Cambodge. Tout d'abord, nous nous permettons de vous rappeler que depuis 32 ans, la situation politique détériorée considérablement au Cambodge à cause de la gouvernance du premier ministre Hun Sen et aujourd'hui, c'est son fils, M. Hun Manet, qui est au pouvoir. Monsieur le Président, grâce à la France et les 18 pays signataires qui ont signé les accords de paix de Paris, le Cambodge a mis fin à une guerre meurtrière et génocide. Le Cambodge peut retrouver la paix indépendante ainsi que puisse développer suite à cet accord. En conséquence, le peuple cambodgien tient à exprimer sa reconnaissance. Depuis cet accord fragile n'a pas été respecté. Le plus grave, le 26 novembre 2017, l'administration Hun Sen a déçu de force le seul unique parti d'opposition, CNRP, Cambodia National Rescue Party. Ils ont confisqué toutes les chaises d'opposition et distribué à la partie au pouvoir. Le chef d'opposition, M. Kim Sokha, a condamné 27 ans en résidence surveillée. M. Sam Rainsy, le substitut du chef d'opposition ainsi que les autres membres furent contraints d'exiler en France et d'ailleurs. Il vit aussi interdit de rentrer au pays. Le 23 juillet 2023, le Cambodge organise une élection électorale honteuse. On ne peut pas rappeler cela une élection car les partis d'opposition admises comme le Kendalai Party et le parti CNRP ont été écartés d'élections. Plus la moitié des électeurs n'ont pas été autorisés à participer. Une caractéristique démocratique est pourtant multipartiste. Ce principe fondamental est inexistant aujourd'hui au Cambodge. Le gouvernement aujourd'hui n'est à issue une fraude électorale ne représente pas le peuple cambodgien et illégitime. Au nom de la communauté khmer en Europe, nous n'acceptons pas de gouvernement issu de cette fraude électorale organisée par un tyran sanguinaire qui feront ignorer l'article final de la conférence de Paris. Le Cambodge s'engage à assurer et respecter effectif les droits de l'homme et la liberté fondamentale au Cambodge. Référent 46 608S 23 177 du 30 octobre 1991 et la Constitution du 24 septembre 1993. L'article 34, les citoyens khmer des deux sexes ont droit de vote et éligibilité. L'article 42, tous les citoyens ont droit de créer l'association et les partis politiques. Monsieur le Président, pour cela que nous nous soumettons à votre bienveillance au nom de la communauté cambodgienne de France et le monde entier pour faire valoir de nos droits
et nous demandons l'aide de la France et les 18 signataires des accords de voir et faire appliquer les accords de paix de Paris 1991. Nous demandons la France, co-président de cette conférence de Paris, et la communauté internationale de ne pas illégitimer le régime de Roumaniette. Nous demandons la France et la communauté internationale de sanctionner l'entourage de ce régime qui endommageait la démocratie et par la restriction des visas et gelant leurs avoirs. Nous demandons l'opposition, les médias indépendants, l'association civile puissent avoir l'activité librement et en sécurité les chefs partis opposition, assurer qu'ils puissent rentrer au Cambodge, participer aux élections libres et équitables 2024 conformément aux accords. À ce titre, nous nous permettons de solliciter votre bienveillance pour un rendez-vous enfin de vous représenter des pétitions que nous avons recueillies aujourd'hui le 21 octobre 2023, marquant le 3e anniversaire des accords de paix de Paris. Nous vous prions de recevoir, monsieur, nos considérations la plus distinguée, la communauté cambodgienne de France d'Europe. Je vous remercie pour votre attention. Liberté au Cambodge! Liberté au Cambodge! Liberté au Cambodge! Démocratie au Cambodge! Démocratie au Ôi trời tôi nhận vô chẳng khi nhớ từ đòi mau nữa nhận vô đòi mau nữa chẳng như là bật rồi lọt từ tập đoàn hay cả lại như thế luôn vinh má cứ từ thang mù lưu nhận vô từ thang mù lưu cứ dương miền sai sập pi niệm dương miền sai sập pi niệm từ mà lan cái đồng hay niệm để mau chiều rôm đến cứ miền chào này cả lại nhận vô miền lì dông miền mạc xây miền mù lưuประเทศสวีบางสิ่งประเทศสิ่งเจ้าด้านโต้ยังตอนเมาคือมีเมามวยกันละเราเราเมาปูนนะคือมันประจอบไว้กับที่ในการประรบกันบาตกรรมหัวรวมละคูบกันโรงเรียนสันติเทียบตีกรองปารีมาไพ่ใบตัวล้ามาเปื่อนประมูล190 มุ้ยปีเปื่อนมาไพ่ใบคูบ30 ปีឆ្នាំ ยังคนยันยอมในบ้านเจอมาโจรูมคนยันยอม ในบ้านโจรูมเทศนาตามบ้านกาบสายเตือนให้ยังรวบรวมคณียังสามัคคีคณีก่อสร้างประเทศกัมพูชีกาเปียประเทศกัมพูชีบ้านซอกซันเทียบสิทธิเสรีเทียบเชียงทับไตให้โจรูมนะฮะกาเปียกัดโรงเรียนซันเทียบตีกรองปารีสmột hai bay tô la mà vườn của buôn rồi cài sầm môi đấy ở ruột thật thế chê được cá chia ăn mà tát to đi tới chia vô khai rồi chia chui khai chia vô khai rồi rộp rôm kia co sang cà pía sòng cua và tê cam chia ở ban rất chìm rán rong rướng đói xoăn thì thiếp đói sấp sợi thiếp đói giúp thì kho sòng cống đói rồi bóp rồi chia thập tay xe ray bật bạc cọt ồ chẳng là ứng ruột krong từ lọt từ mù lưu với nhau chỉ làm tốt